ជាដំបូងសូមជម្រាបសួរលោកសាស្ត្រាចារ្យផាន់ខីរ៉ាបាទជម្រាបសួរលោកសាស្ត្រាចារ្យនៅថ្មីថ្មីនេះលោកទឹកនឹងបោះពុំសិភើមកក្បាលតកតងតនឹងមានចំណងជើងថា69សាអំពីភាពជាអ្នកដឹកនាំដំបូងចង់សួរសំណួរលោកសាស្ត្រាចារ្យថាតើមានមូលហេតុអ្វីជាសំខាន់ដែលលោកបានសរសេរសិភើនេះឡើងបាទមូលហេតុដែលសំខាន់ដែលខ្ញុំចាប់អារម្មណ៍ហើយនឹងតាំងចិត្តថាត្រូវតែបង្កើតសិភើ69សារភាពជាអ្នកដឹកនាំនេះឡើងទី1គឺខ្ញុំមើលទៅសង្គមយើងតាំងពីប្រវត្តិសាស្ត្រមករហូតមកដល់ពេលនេះយើងអត់ទាន់ឃើញអ្នកនិពន្ធខ្មែរឬក៏អ្នកតសេជាជនជាតិខ្មែរយើងដែលគាត់តសេអំពីប្រធានបទអំពីភាពជាអ្នកដឹកនាំនេះអត់ទាន់ឃើញមានយើងមានដែរយើងឃើញជាភាសាខ្មែរហ្នឹងមានដែរប៉ុន្តែសិភើទាំងអស់ហ្នឹងគឺសិតតែមានការបកប្រែចេញពីភាសាបរទេសបាទអញ្ចឹងយើងមើលទៅយើងថាខ្ញុំឆ្ងល់ថាចុះហេតុអីបានជាខ្មែរយើងមានប្រវត្តិសាស្ត្រដ៏យូរលង់រាប់ពាន់ឆ្នាំណាស់មកហើយយើងគ្មានអ្នកនិពន្ធណាមួយដែលទៅសរសេរអំពីប្រធានបទនៃការភាពជាអ្នកដឹកនាំនេះបាទអញ្ចឹងខ្ញុំតាំងចិត្តថាខ្ញុំត្រូវតែបង្កើតឲ្យមានទម្រង់មួយទោះបីខ្ញុំគិតថាសិភៅនេះវានៅមានកង្វះខាតវាមិនមែនល្អឥតខ្ចោះនោះទេប៉ុន្តែយ៉ាងហោចណាស់ក៏យើងមានទម្រង់មួយដែលជារបស់ខ្មែររបស់ខ្លួនយើងបាទចំណុចទី2ខ្ញុំជឿថាខ្មែរយើងមានមេដឹកនាំល្អល្អច្រើនណាស់បាទប៉ុន្តែមេដឹកនាំរបស់យើងប្រហែលជាគាត់មិនទាន់មានពេលវេលាដើម្បីគាត់រៀបចំឯកសារនេះឡើងបាទអញ្ចឹងហើយខ្ញុំគិតថាខ្ញុំត្រូវតែធ្វើពីព្រោះយុវជនយើងពិតជាត្រូវការឯកសារដែលគាត់ស្វែងយល់អំពីស្អីទៅដែលភាពជាអ្នកដឹកនាំហ្នឹងខ្ញុំពិតជាយល់ឃើញថាវាមានទម្រង់ប៉ុន្តែវាមិនច្បាស់លាស់ដូចថាភាពជាអ្នកដឹកនាំបែបខ្មែរហ្នឹងគាត់អាចរៀនអំពីបែបពីពុទ្ធនិយមដោយសារយើងមាននិន្នាការសាសនាបែបពុទ្ធសាសនាឬក៏គាត់អាចរៀនសូត្រអំពីភាពជាអ្នកដឹកនាំអំពីបែបព្រហ្មញ្ញសាសនានិយមតាមរយៈសិភៅមួយចំនួនដូចជាស្រីហិតតបទេឬក៏មហាភារតយុទ្ធឬក៏តាមរយៈរឿងរាមកេរ្តិ៍អីចឹងមួយចំនួនដែរហើយទម្រង់ទាំងអស់ហ្នឹងគឺភាពជាអ្នកដឹកនាំវាមានបែបជាសាសនានៅច្រើនហើយបែបជាគេហៅថារាជាធិបតីនឹងច្រើនមានន័យថាមានតែទូនាទីជាព្រះរាជាជាអីទេទើបលោកមានចេះជំនាញទាំងអស់ហ្នឹងបាទសម្រាប់ប្រជារាស្ត្រទូទៅប្រជាពលរដ្ឋទូទៅអ្នករៀនសូត្រទូទៅអ្នកស្រាវជ្រាវទូទៅលោកហាក់បីដូចជាមិនបានមានឱកាសស្វែងយល់អំពីថាស្អីទៅភាពជាអ្នកដឹកនាំនោះទេបាទអញ្ចឹងនេះហើយគឺជាហេតុផលដែលសំខាន់ដែលខ្ញុំគិតថាយុវជនជំនាន់នេះគឺត្រូវស្វែងយល់អំពីអ្វីទៅជាភាពជាអ្នកដឹកនាំនេះដែលជាជំនាញទុនមួយហើយជាជំនាញមួយសំខាន់ណាស់សម្រាប់នៅក្នុងសតវត្សទី21នេះលោកអាចពន្យល់បានទេតើការដឹកនាំភាពជាអ្នកដឹកនាំបែបជាបរិបទខ្មែរតើវាខុសគ្នាផ្សេងគ្នាពីបរិបទបរទេសយ៉ាងម៉េចខ្លះខ្ញុំអាចជម្រាបបានថាជា principle ជាគោលការណ៍ជាច្បាប់ធម្មជាតិគឺខ្មែរនិងបរទេសកើតចាស់ឈឺស្លាប់ជាគោលការណ៍ធម្មជាតិគឺអត់អីខុសគ្នាទេនិយាយអំពីភាពជាអ្នកដឹកនាំការចេះដឹកនាំខ្លួនឯងការចេះដឹកនាំក្រុមការចេះធ្វើការងារជាក្រុមក៏វាអត់មានអីខុសគ្នាដែរនេះជាគោលការណ៍រួម
ឬក៏យើងអាចនិយាយថាជាទ្រឹស្ដីរួមការដឹកនាំគឺវាត្រូវការក្រុមការងារដើម្បីសម្រេចគោលដៅណាមួយអានេះគឺវាអត់អីខុសគ្នាទេប៉ុន្តែអ្វីដែលខុសគ្នានោះគឺថារបៀបខ្មែរគឺនិយមរសជាតិបែបខ្មែរបាទដោយយោងទៅតាមទីកន្លែងរបស់យើងវប្បធម៌របស់យើងដែលជាខ្មែរវាខុសអំពីទីតាំងរបស់គេអាកាសធាតុរបស់គេរបៀបរស់នៅរបស់គេវប្បធម៌របស់គេវាអត់ដូចយើងទាំងស្រុងទេបាទអញ្ចឹងដែលយើងប្រើពាក្យថាបែបដឹកនាំបែបជាបរិបទខ្មែរនេះគឺជាបរិបទដែលយោងទៅតាមបទពិសោធន៍ជាង15ឆ្នាំរបស់ខ្ញុំដែលយើងធ្វើផ្ទាល់បាទយើងធ្វើផ្ទាល់យើងរៀនសូត្រអំពីការដឹកនាំនឹងផ្ទាល់ទើបយើងបានជាគំនិតទាំងអស់នេះហើយយើងបានរួមបញ្ចូលចម្រាញ់ចូលបង្កើតបានជាសភៅនេះមួយឡើងជាសារសំខាន់ដែលលោកចង់ឲ្យអ្នកអានឬក៏យុវជនចំនួនក្រោយរៀនពីបទពិសោធន៍ផ្ទាល់របស់លោកដែលលោកបានដឹកនាំជាង15ឆ្នាំមកនេះអ្វីទៅជាសារសំខាន់ដែលលោកចង់បង្កប់ដែលលោកបង្កប់នៅក្នុងសៀវភៅនេះបាទសារសំខាន់គឺមាន3ទី1នោះគឺការចេះដឹកនាំខ្លួនឯងខ្ញុំដាក់ពីសារទី1ដល់សារទី40នោះអញ្ចឹងមួយសារហ្នឹងគឺផ្ដោតទៅលើការស្គាល់ខ្លួនឯងរកចំណុចខ្លាំងចំណុចខ្សោយខ្លួនឯងរកពលឹងខ្លួនឯងឲ្យឃើញថាខ្លួនជានរណាគឺផ្ដោតទៅលើការដឹកនាំចេះដឹកនាំខ្លួនឯងនឹងឯងអាហ្នឹងគឺពីសារទី1ដល់សារទី40នៃជំពូក1នៃសៀវភៅនេះបាទជំពូកទី2នៃសៀវភៅចាប់ពីសារទី41រហូតដល់សារទី54គឺយើងបានផ្ដោតទៅលើឲ្យបុគ្គលនឹងចេះស្វែងយល់ចេះយល់ចិត្តចេះស្គាល់អំពីអ្នកដែលធ្វើកិច្ចការជាមួយយើងមានន័យថាក្រៅអំពីខ្លួនឯងឲ្យស្គាល់អំពីអ្នកផ្សេងក្រៅអំពីខ្លួនហើយពីសារទី55រហូតដល់សារទី69គឺជាសារដែលបង្ហាញអំពីបច្ចេកទេសអំពីរបៀបដឹកនាំមានន័យថាម៉េចមានន័យថាឲ្យចេះធ្វើការជាមួយគ្នាចេះធ្វើការជាក្រុមដើម្បីសម្រេចគោលដៅរួមមួយលោកប្រើពេលយូរទេតម្រុំអាចសរសេរសិភើនាមក្បាលបានបាទខ្ញុំអាចនិយាយបានថាខ្ញុំប្រើពេលជាង1ឆ្នាំដើម្បីរៀបចំហើយនឹងបង្កើតឲ្យបានសិភើមួយនេះបាទប៉ុន្តែតម្រុំតែយើងបានស្នាដៃមួយនេះឡើងគឺមានន័យថាយើងសន្សំនៅរាល់បទពិសោធន៍របស់យើងនៅរាល់ចំណេះដឹងជំនាញដែលយើងធ្វើផ្ទាល់បាទទើបយើងអាចបង្កើតជាសិភើមួយនេះចេញមកបានបាទគេថាយើងដឹងជាទូទៅហើយថាការគ្រប់គ្រងនៅក្នុងស្ថាប័នណាមួយពិតណាស់វាមិនមែនជារឿងងាយស្រួលទេប៉ុន្តែសម្រាប់បទពិសោធន៍លោកផ្ទាល់លោកអាចចែករំលែកបានទេតើយើងមានវិធីសាស្ត្រស្អីខ្លះដើម្បីគ្រប់គ្រងឬក៏ខ្លាចជាអ្នកដឹកនាំមួយដែលធ្វើឲ្យថ្នាក់ក្រោមយើងមានការគ្រប់ឬក៏ទទួលបានជោគជ័យនៅក្នុងស្ថាប័ននោះខ្ញុំអាចនិយាយខ្លីថាការដឹកនាំនៃស្ថាប័នមួយឲ្យជោគជ័យវាជារឿងលំបាកបាទពិតជាមានការលំបាកច្រើនតែខ្ញុំអាចនិយាយឲ្យខ្លីថាដើម្បីដឹកនាំគេបានលុះត្រាតែទីមួយយើងត្រូវផ្ដោតទៅលើការដឹកនាំខ្លួនឯងជាសំខាន់យើងត្រូវធ្វើខ្លួនឯងជាមនុស្សដែលមានសមត្ថភាពទាំងចំណេះដឹងទាំងជំនាញទាំងការពិសោធន៍អញ្ចឹងពេលដែលយើងស្គាល់ខ្លួនឯងច្បាស់យើងអាចដឹកនាំខ្លួនឯងបានយើងស្គាល់អំពីការទទួលខុសត្រូវនៃការធ្វើកិច្ចការរបស់ខ្លួនបានពេលនោះ
គឺយើងពិតជាអាចមានឥទ្ធិពលក្នុងការបញ្ចុះបញ្ចូលក្នុងការបញ្យលបង្ហាត់បង្ហាញដើម្បីឲ្យអ្នកផ្សេងមានន័យថាជាបុគ្គលិករបស់យើងយល់អំពីទស្សនវិស័យរបស់ស្ថាប័នយើងយល់អំពីបេសកកម្មដែលសំខាន់របស់ស្ថាប័នយើងចឹងធ្វើឲ្យអ្នកយើងហៅថាជា follower ជាអ្នកគ្រប់គ្រងយើងហ្នឹងឯងជាបុគ្គលិកយើងជាសហការីយើងហ្នឹងឯងគាត់ពេញចិត្តនឹងធ្វើគាត់សប្បាយចិត្តនឹងធ្វើជាមួយយើងគាត់ពិតជាមានមោទនភាពដែលអាចធ្វើកិច្ចការដ៏សំខាន់នេះដើម្បីសម្រេចបេសកកម្មស្ថាប័នរបស់យើងហើយខ្ញុំអាចនិយាយឲ្យខ្លីមួយចំណុចទៀតគឺថាការដឹកនាំនេះអ្វីដែលសំខាន់បំផុតគឺយើងហៅថាការធ្វើការសាមគ្គីភាពជាធ្លុងមួយចំណុចងាប់រស់នៃការធ្វើកិច្ចការជាសាមគ្គីភាពជាធ្លុងមួយគឺការជឿទុកចិត្តគ្នាសិភៅនេះខ្ញុំសរសេរនៅក្នុងសារទី69តែម្ដងគឺដែលយើងបានបង្ហាញថាទំនុកចិត្តគឺជារឿងដែលសំខាន់បំផុតក្នុងការធ្វើឲ្យមនុស្សធ្វើកិច្ចការជាមួយគ្នាបង្កើតបានសាមគ្គីភាពជាមួយគ្នានិងយើងអាចសម្រេចគោលដៅរួមជាមួយគ្នាខ្ញុំចង់ជម្រាបជូនទៅមិត្តអ្នកអានទាំងអស់ជាពិសេសបងប្អូនយុវជនបាទនៅក្នុងសម័យកាលនេះភាពជាអ្នកដឹកនាំនេះជាជំនាញដែលសំខាន់បំផុតជាភាសាអង់គ្លេសគេប្រើពាក្យមួយគេថា soft skill បាទជំនាញទន់នេះបាទជាជំនាញដែលសំខាន់បំផុតដែលទោះបីបងប្អូនមានមុខរបររស់ទទួលទានឬក៏ធ្វើកិច្ចការក្នុងវិជ្ជាជីវៈណាក៏ដោយគឺបងត្រូវតែមានជំនាញទន់នេះបាទអញ្ចឹងជំនាញទន់នេះគឺបងអាចមកស្វែងយល់តាមរយៈសិភៅនេះគឺមានទាំងអស់តែម្ដងអញ្ចឹងកុំឲ្យមានការយល់ច្រឡំថាអូទាល់តែបងដើរតួនាទីឬក៏ធ្វើកិច្ចការនៅក្នុងភាពជាអ្នកដឹកនាំបានចាំបាច់មកអានសិភៅនេះគឺមិនមែនមានន័យអញ្ចឹងទេជាចុងក្រោយអរគុណលោកសាស្ត្រាចារ្យដែលបានប្រាប់សិភៅឲ្យសារព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងសិភៅថ្មីរបស់លោកដែលលោកសរសេរអំពីភាពជាអ្នកដឹកនាំបាទអរគុណច្រើនបាទ